អ្វីគ្រប់យ៉ាងដែលយើងធ្វើជារៀងរាល់ថ្ងៃគឺដើម្បីប្រណាំងតូចរបស់យើងហើយយើងរីករាយបំផុតពេលឃើញស្នាមញញឹមរបស់គាត់ចម្លែកមែនពេលខ្លាពេលវេលាអាចផ្លាស់ប្ដូរអ្វីគ្រប់យ៉ាងបាទអីកូននេះណែជាមួយមែនយូឡាយទោះជាមានអ្វីកើតឡើងក៏ដោយយើងបានត្រៀមរួចជាស្រេចសម្រាប់អនាគតការសម្រេចចិត្តដ៏ត្រឹមត្រូវធ្វើឲ្យជីវិតយើងកាន់តែប្រសើររីករាយថ្ងៃនេះដោយដឹងថាអនាគតអ្នកត្រូវបានការពារ